សួស្តីបងបាទសួស្តីសូមបងជួយចែកមិលែកគន្លឹះសំខាន់ៗក្នុងការបង្កើតទំនុកចិត្តបានអត់បងបាទអរគុណច្រើនបងប្អូនការដែលបង្កើតទំនុកចិត្តមានសារៈសំខាន់ណាស់ជាពិសេសនៅកន្លែងយើងធ្វើការហើយក៏ដូចជាការរស់នៅប្រចាំថ្ងៃផងដែរអញ្ចឹងដើម្បីបង្កើតទំនុកចិត្តគន្លឹះសំខាន់ៗដែលយើងគួរអនុវត្តនោះគឺទីមួយគឺយើងត្រូវតែ មានភាពច្បាស់លាស់នៅក្នុងការដែលយើងធ្វើអ្វីមួយនៅក្នុងការងារក៏ដូចជាការរស់នៅដែរគឺយើងធ្វើអីយើងត្រូវច្បាស់លាស់ទី2គឺយើងត្រូវមានវិន័យសម្រាប់ខ្លួនឯងកំណត់គោលការណ៍និងវិន័យខ្លួនឯងឲ្យបានច្បាស់ឧទាហរណ៍ថាបើសិនជាយើងសន្យាអ្វីមួយមិនថានៅកន្លែងធ្វើការក៏ដូចជាការរស់នៅដែរគឺយើងសន្យាហើយគឺយើងធ្វើយ៉ាងម៉េចគ្រប់ពាក្យសន្យារបស់យើងឲ្យបាន